compleet <im> ចុច subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ទាប់ពីទាំងទាំងរងចាំពន្ធលើយុតិធអស់រយៈពេល5ឆ្នាំលោកស្រីបូរិជនាដឹងច្បាស់ថាគ្មានទេយុតិធសម្រាប់ប្តីនិងគ្រួសាររបស់លោកស្រីរឿងខេតកម្មលើបដិទ្ធកែមលែងនេះជាពិសេសនៅក្រោមការដឹកនាំរបស់លោកហ៊ុនសែនយុតិធហ្នឹងមិនមែនតែគ្រួសារខ្ញុំទេគឺមានគ្រួសារច្រើនដែលគាត់ទទួលរងនៅយុតិធហ្នឹងទាំងអស់គ្នាតែម្ដង ទៀមទៀយពីរដ្ឋាភិបាលនៅស្រុកខ្មែរនឹងគឺគ្មានសង្ឃឹមថាគាត់នឹងអាចធ្វើបានទេបើមិនជិះគាត់ធ្វើបានមែនគាត់មិនអាចຕົកអោយពួកយើងដែលជិះជន់រងក្រោះនេះរហូតដល់ដូចគ្រួសារខ្ញុំអញ្ចឹង5ឆ្នាំហើយនៅគ្រួសារលោកជាវិជាគ្រួសារលោកឈុតវិធីទៀតស្តាប់ថ្លៃឆ្នាំជាងអញ្ចឹងមានន័យថាមកតំណាក់ការមកតំណាក់ការនឹងគឺអត់មានស្អីដែលថាសម្រាប់ជីវភាពធម៌សម្រាប់ពួកយើងគឺអត់មកគឺសូនណាមានតែបំផុតថែមទៀតនេះអញ្ចឹងនិយាយរួមទៅមើលទៅឃើញតាឡការឯហ្នឹងគឺថានៅក្រោមការ លោកបណ្ឌិតកែមលីមានវ័យ50ឆ្នាំជាអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមត្រូវខំកាន់កំភ្លើងបាញ់សម្លាប់នៅព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ2016នៅក្នុងហាងស្តាម៉ាតនៅក្នុងស្ថានីយ៍លក់ព្រេងអន្តរជាតិនៅស្តូបូកូ 79ខែក្រោយមកនៅដើមខែមីនាឆ្នាំ2017តឡាកាក្រមភ្នំពេញកាត់ទោសបារះតែមេនាក់គុតឈ្មោះអឿនអាងឲ្យជាប់ពន្ធនាគារអស់មួយជីវិតពីបទខិតកម្មកិត្តិកម្មមុននិងបទចោតមួយទៀតគឺកាន់កាប់អាវុធដោយគ្មានការអនុញ្ញាត នៅក្នុងការកាត់ទុះយ៉ាងប្រញាប់ប្រញាល់នេះតុលាការគ្មានសួរអ្នកពាក់ព័ន្ធផ្សេងទៀតដូចជាអ្នកលក់កំព្លើងអ្នកទទួលឲ្យគាត់ស្លាក់នៅនៅក្នុងក្រុងភ្នំពេញឬអ្នកនៅពីក្រោយខ្នងការសម្ឡាប់នេះទេ លោកអឿតអាងសារភាពថាគាត់សម្រាប់លោកបដិទ្ធកែមលីព្រោះរឿងជំពះប្រាក់3000ដុល្លារក៏ប៉ុន្តែក្នុងពេលជាមួយគ្នានោះសំបីតែឈ្មោះរបស់លោកក៏លោកក៏ហាក់ទឡការដែរលោកថាលោកឈ្មោះជូបសម្រាប់តាំងពីកំណើតតែម្ដាយរបស់លោកគឺលោកស្រីអាចតាប់បញ្ជាក់ប្រាប់ពិតសុអាស៊ីស្រីថាលោកអឿតអាងគឺឈ្មោះតាំងពីកំណើតមិនមែនជូបសម្រាប់នោះទេ នៅក្នុងឆាយដែលតឡាកាជិញសារក្រមបានទីទោះលោកអឿតអាងមន្ត្រីតឡាកាក្រុងភ្នំពេញថាតឡាកាបានបំបាយសំណុំរឿងនេះជាពីរដោយអះអាងថាដើម្បីរកអ្នកដែលពាក់ព័ន្ធនៅពីក្រោយលោកអឿតអាងនៅក្នុងអំពើឃាតកម្មនោះក៏ប៉ុន្តែរដ្ឋហ៊ុនមកដល់ពេលនេះសំណុំរឿងដែលត្រូវបំបាយនោះនៅស្ងាត់ឈឹងដូចចោលលុចសេះវទូអាស៊ីសរីមិនទាន់អាចសុំការបំភ្លឺជាមួយរឿងនេះ ពីអ្នកណ้อมពាក្យស្លាដំបងរដ្ឋនីភ្នំពេញរបស់អ៊ីរ៉ង់បាននៅឡាយទេក៏ប៉ុន្តែលោកបានប្រាប់សារព័ត៌មានក្នុងស្រុកថារឿងនេះមិនទាន់បិទបញ្ចប់នៅឡាយដែរព្រោះកំពុងស្ថិតក្រោមការបន្តស៊ើបអង្កេតមជ្ឈមណ្ឌលអាស៊ីសេរីបានព្យាយាមសុំការបំភ្លឺពី ಮಂತ್ರಿ នគរបាលនៅក្នុងក្របខ័ណ្ឌនៃដែនសមត្ថកិច្ចនៅក្នុងសំណុំរឿងហេតុការណ៍របស់លោកកែមឡីដែរក៏ប៉ុន្តែពួកគាត់រុញដាក់គ្នា ណែនាំពាកស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសីហារុញទៅឲ្យសួរណែនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆាយកឹមខឿនក៏ប៉ុន្តែលោកឆាយកឹមខឿនដំបងរុញទៅឲ្យសួរខាងតលាការនឹងក្រោយមកសុំទៅពេលឲ្យលោកស៊ូមន្ត្រីពាក់ព័ន្ធសិនព្រោះរឿងច្រើនពេកលោកថាកាត់មិនអស់អានោះចង់សួរឆ្ងល់សួរទៅតលាការហ្នឹងព្រៃឥឡូវទុកពេលខ្ញុំនឹងចង់សួរលោកអ្នកដឹកជញ្ជីងណាពួកខ្ញុំមិនណាស់ទៅក្រេតហើយទៅពិបាកហើយដល់ព្រោះខ្ញុំ បាទខ្ញុំក្បូរមុនណាគឺគោលសាសនាតាមផលិកម្មកន្លងមកមានករណីហេតុកម្មជាច្រើនដូចជាហេតុកម្មលឺតារាភិបជនអ្នកស្រីប្រសិទ្ធពិសិដ្ឋភិលិកាមេសហជីពកម្មការលោកជាវិជាសកម្មជនបរិថានលោកឈុតវិធីនិងការបាញ់ប្រហារលឺតារាចម្រៀងកញ្ញាទូចសនិចជាដើមអញ្ញាធម៌មិនដែលរົບមកហេតុក៏ពិតឃើញទេជាងនេះទៅទៀតសំណុំរឿងទាំងនោះនៅកប់ចោលរាប់ឆ្នាំរហូតដល់បច្ចុប្បន្ន ក្នុងករណីខ្លះអាជ្ញាធរប្រញាប់ចាប់ជនដតីដែលគ្មានកំហុសសោះមកទទួលទោសជំនួសហេតុការណ៍ពិតដោយជាករណីលោកជីវវិជាដែលបរោះពីរអ្នកគឺលោកបានសំណាងនឹងសុកសម្អឿនដែលជាហេតុការណ៍សម្បនិម្មិតត្រូវជាប់គុករាប់ឆ្នាំទម្រាំតែទឡាកាដោះលែងវិញនិងគ្មានផ្ដាល់សំណងអ្វីទាំងអស់ដើម្បីជួសជុលកំហុសឆ្កករបស់អាជ្ញាធរដែលចាប់ពួកគាត់ឲ្យមកទទួលទោសជំនួសហេតុការណ៍ពិតនោះឡើយ ដោយសារតែការមិនជាຕົកចិត្តលើប្រព័ន្ធយុតិធ៌កម្ពុជាអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិបានទៅទូជស្នើសុំឱ្យរដ្ឋាភិបាលលោកហ៊ុនសែនបង្កើតគណៈកម្មការឯករាជ្យដោយសហការជាមួយនឹងស្ថាប័នអន្តរជាតិឬក៏អង្គការសហប្រជាជាតិផងដើម្បីស៊ើបអង្កេតករណីកិច្ចកម្មលើលោកបដិទ្ធកែមល័យនេះក៏ប៉ុន្តែរហូតមកដល់ពេលនេះគ្មានសេចក្តីរីការណាមួយដែលថារដ្ឋាភិបាលកម្ពុជាព្រមទទួលធ្វើតាមសំណើនោះឡើយ។ មន្ត្រីក្លមមឺសឺតមនុស្សនៅតែស្នើឲ្យរដ្ឋាភិបាលកឹតគូរកជំងឺពីស្ថាប័នសិរិបង្កេតអន្តរជាតិដើម្បីស៊ើបអង្កេតស៊ីចម្រើនិងដោយឯកឯងនៅក្នុងរឿងនេះណែនាំពីសមាគមអត់6លោកសឹងសានករណីថាបើមិនមានការស៊ើបអង្កេតគូឲ្យទុកចិត្តណាមួយវានឹងបានចំណេញជាប្រយោជន៍ដល់យុតិធធម៌សង្គមផងនិងបង្ការការជាទុកចិត្តលើអញាធរផង ជាជំនឿចិត្តទៅលើមហាជននឹងគេនឹងអាចមានស្ថានភាពធុសាឡើងវិញទៅលើការមន្ទិលសង្ស័យផ្សេងៗចំពោះចំណាត់ការទៅលើការស៊ើបអង្កេតទៅលើករណីហេតុកម្មទៅលើលោកបណ្ឌិតកែមលីនឹងបាទមជ្ឈដ្ឋានទូទៅក៏នៅតែមានមន្ទិលសង្ស័យជាច្រើនចំណុចទៀតនៅក្នុងករណីហេតុកម្មលើលោកបណ្ឌិតកែមលីដូចជាការបង្រ្ហានវីដេអូកាមេរ៉ាសវត្ថិភាពពីក្នុងហាង Star Mart ដែលកាត់តជាកងកង អគ្គ <imprisoned> ល anyway, um េខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកថាបរដ្ឋភិបាលចង់បង្ហាញដំឡាភាពនឹងឆានតេនៅក្នុងការរោយយុទ្ធធននៅក្នុងករណីនេះអាញាធរក៏គូសតែបង្ហាញរូបភាពវីដេអូពេញលិញដើម្បីឲ្យប្រជាពលរដ្ឋមើលឃើញថាជននៅក្នុងវីដេអូនោះជាឧតាងឬក៏ជាអ្នកដតីបង្ហាញពេលមុនហ្នឹងគឺអត់មានភាពច្បាស់លាស់ទេគ្រាន់តែជាសកម្មភាពខ្លីៗដែលមើលទៅដូចជាការរៀបចំទុកអញ្ចឹង ស <Sess> ង្ឃឹមថារដ្ឋាភិបាលនឹងបញ្ហាវីដេអូដែលពិតដែលមានសកាមភាពសົບបែបយ៉ាងហ្នឹងមិនគួរឡើយយកអ្វីដែលមាននៅក្នុងកាមេរ៉ាវីដេអូហ្នឹងយកទៅតុគឲ្យមិនបង្ហាញយមហាជនបានឃើញទេករណីហេតុកម្មលលើលបដិកាយមលេងនេះបានអង្គរួនពិភពលោកឲ្យចាប់អារម្មណ៍នឹងការធ្វើតុគបោកមនិញសម្លេងរិះគន់នឹងអំពើអយុធធននៅកម្ពុជាផងដែរមន្ត្រីអង្គការឆ្លុះមើលសិទ្ធិមនុស្សអន្តរជាតិសោកស្ដាយដូចឆ្នាំនេះ ក៏មិនខុសពី4ឆ្នាំកន្លងទៅនេះដែរដែលរដ្ឋាភិបាលកម្ពុជានៅតែខ្វះឆន្ទៈនៅក្នុងការរកតកពិតនៅពីក្រោយការសម្លាប់នេះនាយករងប្រចាំតំបន់ AC នៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson ថាគុំសង្ឃឹមថានឹងមានការវិវត្តឬក៏ចំណាត់ការអ្វីឲ្យសោះនៅក្នុងរឿងនេះ ដរាបណារដ្ឋាភិបាលនឹងតឡាកានៅតែលោកដៃកកកាយនិងនៅតែគ្មានឆន្ទៈនយោបាយដើម្បីរោយយុទ្ធធរជូនជនរងគ្រោះក្នុងក្រមគ្រួសារលោកថាលោកហ៊ុនសែនមិនព្រមតែមិនចង់សើបអង្កេតរឿងនេះទេគឺតាមធ្វើទុកបុកម្នេញគ្រប់រូបភាពនិងអត់ស្រាកស្រានទៅលើសកម្មជនដែលគ្រាន់តែពួកគាត់ចង់ធ្វើពិធីរំលឹកខូបលោកបដិកម្មលី លោកបន្តថាមានតែសហគមន៍អន្តរជាតិប៉ុណ្ណោះដែលអាចបញ្ចុះបញ្ចូលឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបង្កើតគណៈកម្មការឯករាជ្យដែលមានការចូលរួមពីការិយាល័យសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិផងដើម្បីស៊ើបអង្កេតរឿងនេះ។បើមិនដូច្នោះទេពលលីនៃក្តីសង្គមសម្រាប់យុត្តិធម៌នៅក្នុងរឿងនេះគឺនឹងរលត់សូន្យសុងរហូតហើយ។ខ្ញុំបាទឈ្មោះណារ៉េត Withu Assisari ប្រធានាទី Washington.